បាទថ្ងៃហ្នឹងមកស្រោចទឹកកូនចេកបាទហើយយើងធ្វើការជំរះស្មៅធ្វើស្មៅនៅជុំវិញគល់បាទនេះគឺចំការចេករបស់ខ្ញុំខ្ញុំធ្វើស្មៅធ្វើការស្រោចទឹកហើយស្មៅវានៅជុំវិញហ្នឹងយើងរះវាស្អាតបាទឯនេះខ្ញុំយកស្មៅដែលខ្ញុំឆ្ងាយកមកទ្របបាទដើម្បីកុំឲ្យវាក្តៅបងប្អូនយើងដាក់ចឹងទៅត្រជាក់វាអត់សូវក្តៅធ្វើឲ្យកូនចេកយើងល្អបងប្អូនបាទហើយខ្ញុំបដោះបានបើជា30 40ដើមដែរបងប្អូនប៉ុន្តែវាចំខែក្តៅបងប្អូនអើយបាទថែទាំស្រោចទឹករហូតហើយបងប្អូនយល់ល្អបើកុំឲ្យហត់កុំឲ្យកុំបាក់កម្លាំងយើងដាំខែវស្សាទៅបងប្អូនហើយយើងលើកដីឲ្យខ្ពស់ទៅកុំឲ្យដក់ទឹកបងប្អូនព្រោះចេកកាលណាដែលដក់ទឹកគឺវាលួយអត់បានទេបងប្អូនតែយើងដាំមានទឹកជាប់ដក់ហ្នឹងគឺវាលួយគល់រស់អត់បានយូរទេព្រោះខ្ញុំសាកហើយវាលួយគល់ហើយប៉ុន្តែវាដុះមកវិញរហូតប៉ុន្តែយើងខាតពេលវេលាមែនទែនបាទក្នុងការដាំដំណាំចេកនេះបងប្អូនដាំខែភ្លៀងដក់ទឹកក៏ងាប់បើដាំខែប្រាំងអត់ស្រោចទឹកក៏ងាប់ហើយលឿនណាស់បងប្អូនឆាប់ដឹងតែមួយខែងាប់បាត់បាទចឹងខ្ញុំមានបទពិសោធន៍បងប្អូនដាំខែវស្សាលើកដីខ្ពស់ហើយបើដាំខែប្រាំងគឺយើងស្រោចទឹកឲ្យជាប់បាទបានរៀងហត់តិចអីបងប្អូនតែបើខែវស្សាយើងដោតចោលរស់ឯងឯងអត់ពិបាកទេមើលទៅស្មៅទៅស្មៅដូចជាអីទេមួយខែឬក៏កន្លះខែមើលម្ដងបាទនេះជាបទពិសោធន៍ដែលខ្ញុំធ្វើកន្លងមកបើយើងមិនតាមដានទេគឺខាតបងខាតពេលវេលាបាទអញ្ចឹងអរគុណច្រើនបងប្អូន